បាទជំរាបសួរបងប្អូនទីមេត្រីបាទឥឡូវចូលវគ្គ2បងប្អូនតើតងនឹងការសម្ងួតស្វាយចន្ទីម្សិលមិញយើងសម្ងួតស្វាយចន្ទីប្រៀបធៀបជាមួយនឹងសម្ងួតខាងក្រៅនិងខាងក្នុងបងប្អូនបាទតើសម្ងួតខាងក្នុងវាមិនជាងខាងក្រៅមិនចឹងហើយយើងបានលើកនៅតលហិកដែលតកតងនឹងការបែកប្រេងជាមួយស្វាយចន្ទីក្នុងរោងសម្ងួតចឹងណាទៅជុំជាមួយយើងបែកប្រេង16%ហើយឥឡូវមួយថ្ងៃនេះតើវាពិតជាបែកប្រេងអត់ហើយនឹងគ្រូសម្ងួតពិតជាសម្ងួតសម្ងួតអត់ចឹងបងប្អូនបាទហើយបើយើងឃើញទិដ្ឋភាពជារួមអឺងួតនេះយើងជាការពិសោធន៍បែបដាក់តង់ដែរហើយយើងដាក់កញ្ឆេងផ្សេងដើម្បីថ្លឹងដើម្បីថ្លឹងសំណាក់ទេកុំឲ្យយើងលើកពីទាំងអស់ជឿប៉ះវាកណាប៉ះវាវាដូចជាត្រឡប់ចឹងចឹងទីសាស្ត្របីបង្ហាញឥឡូវសំណើមនេះគឺ 14.9 មានន័យថាខាងក្រៅទុកចោលមួយយប់ទៅគ្របតង់ហើយបើឡើង10000ហ្នឹងនៅសំណើមមិនដឹងមានថាសមុទ្រពីថ្ងៃអត់ស្ងួតទេខាងក្រៅស្វ័យចន្ទីអញ្ចឹងណាព្រោះរដងគេសង្ងួត4 5ថ្ងៃឬក៏ទៅមួយអាទិត្យដើម្បីសំណើមដល់10ដល់9ឲ្យយើងអាចបកបានអញ្ចឹងបងប្អូនបាទឥឡូវយើងទៅមើលទិដ្ឋភាពសង្ងួតខាងក្នុងរបស់យើងហើយតើសំណើមប្រមាណអញ្ចឹងណាបាទអឺនេះជាទិដ្ឋភាពអឺរួមក្នុងទូរោងសង្ងួតយើងបាទនឹងជើងកញ្ជើងថ្នាក់ថ្នាក់បាទបាទនេះអឺស្ងួតនេះខ្ញុំស្កើបខ្លះហើយបងប្អូនបាទនេះស្ងួតមែនតើបាទសំណើមឥឡូវសំណើមនេះសល់9.9បងប្អូនថា10ចុះបងប្អូនបាទហើយស្ងួតហើយនេះកញ្ជើងយើងមានច្រើនថ្នាក់អញ្ចឹងបងប្អូនបាទដើម្បីឲ្យស្ងួតស្វាយចន្ទីជោគជ័យបងប្អូនបាទបាទនេះច្រក B បងប្អូនច្រក B ហើយនេះច្រក B ហើយដល់នេះសំណាក់បងប្អូនបាទសិក្សាហើយបាទអត់92គ្រាប់បាទអត់មានបែកប្រេងទេអញ្ចឹងដងនេះជោគជ័យអត់មានបែកប្រេងទេកសិផលរបស់យើងបាទនេះបកហើយចិត្តមើលទៀតនោះសាច់វាបាទសបកវាអានេះពូជស្វាយចន្ទី M23 បងប្អូនបាទបាទអញ្ចឹងមកចុងវីដេអូនេះខ្ញុំនឹងសន្និដ្ឋានជារួមឲ្យបងប្អូនទាំងអស់គ្នាបានដឹងរោងសង្ងួតសូឡាកូនកាត់ទំហំ5ម៉ែត្រគុណ8ម៉ែត្រនេះមុខងារកូនកាត់នេះទី1គឺសង្ងួតស្វាយចន្ទីស្ងួតក្នុងរយៈពេល25ម៉ោងមានន័យថាដើរដោយថ្ងៃមួយថ្ងៃពីម៉ោង6ព្រឹកដល់ម៉ោង4 5ល្ងាចនិងដើរទាំងពេលយប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង8ព្រឹកនេះបាទនៅក្នុងនេះវាកូនកាត់វាដើរអគ្គិសនីពាក់កណ្ដាលនិងសូឡាពាក់កណ្ដាលអញ្ចឹងដល់ថ្ងៃយើងទះចោលហើយអត្រាសង្ងួតនេះគឺសង្ងួតក្នុងរយៈពេលទីសំណើមពី 23.9 មកដល់ត្រឹម 9.9 បងប្អូនបាទតែយើងវាស់ជាក់ស្ដែងបាទ 9.9 ក្នុងរយៈពេល25ម៉ោងហើយជុំទី2នេះអត្រាខូចខាតបែកប្រេងនេះគឺ0បង00បងប្អូនបាទគឺអាចទទួលយកបានហើយជាឯកសារវិទ្យាសាស្ត្រហើយខ្ញុំនឹងសរសេរឯកសារបន្ថែមទៀតដើម្បីបោះពុំឲ្យបងប្អូនបានមើលតែការពិសោធន៍ស្វាយចន្ទីនេះបាទ